Cambodia people very like the high-end smartphone. បាទសម្រាប់ទីផ្សារកម្ពុជាគឺវាសំខាន់ពីព្រោះតាមការមើលឃើញរបស់ខ្ញុំប្រជាជនកម្ពុជាគាត់ចូលចិត្តប្រភេទទូរស័ព្ទទំនើបស៊េរីចុងក្រោយហើយ smartphone របស់យើងគឺធ្វើតាមបច្ចេកវិទ្យាចុងក្រោយនិងមានទូនាទីច្រើនតែតម្លៃគឺសម្រាប់ប្រជាជនធនកណ្ដាលដែលមានតម្លៃចាប់ពី200ដល់ $500 ដុល្លារតែវា smooth ការពារទឹកនិងប្រតិបត្តិការលឿនដោយ iOS របស់ Apple ហើយនៅក្នុងវៀតណាមមានទូរស័ព្ទតែពីរទេដែលយើងត្រូវប្រកួតជាមួយគឺ iPhone និង Samsung $500 ប្រហែលជាឆ្នាំនេះឬឆ្នាំក្រោយក្រុមហ៊ុនយើងនឹងធ្វើការពិភាក្សាជាមួយនឹងក្រុមហ៊ុន Medphone ដើម្បីនាំផលិតផលរបស់យើងចូលក្នុងទីផ្សារកម្ពុជាbring our product from to Cambodia